គេតគ្នាយើងមកមើលលបងខ្យងគាត់ឡើងមកស៊ីដូចខ្ញុំនិយាយពីថ្ងៃមិញហ្នឹងគឺខ្យងវាពេលយប់វាឡើងមកស៊ីអានេះពពួកចករបស់យើងអាចចកស្លឹកធំហ្នឹងមើលស្រុកបងប្អូនគេហៅចកអីដែរប៉ុន្តែបើស្រុកគេហៅចកស្លឹកធំហើយនេះគឺវាស៊ីដាច់វាស៊ីដាច់ពីលើដូចយើងកាត់អញ្ចឹងប៉ុន្តែតាមពិតទៅគឺខ្យងវាស៊ីទេនេះគឺវាឡើងមកស៊ីទាញទៅស៊ីអញ្ចឹងឯងវាទាញមកទាញទៅមកចំហៀងទៅវាស៊ីដូចនោះអញ្ចឹងឃើញទេគឺវាស៊ីអញ្ចឹងឯងអញ្ចឹងមានថាពេលថ្ងៃគឺវាស៊ីរឹសនេះស៊ីរឹសចេះឃើញគឺវាស៊ីរឹសហើយដល់ទៅពេលយប់គឺវាតើងមែកនេះតោងមែកចកហ្នឹងយកទៅស៊ីវិញអញ្ចឹងមកវាឃើញដាច់ចងចងដូចយើងច្រកដូចយើងកាត់អញ្ចឹងដូចយើងច្រូតស្រូវចូលអីហ្នឹង។